ផលិតកម្ម LD Picture តែចំណងមកជួយលោកអ្នកនៅទស្សនីយភាពរស់រវើកចាប់ស្កោផែនហើយទឹករបស់វាអាចជាស្កោស្នៅហើយពិសេសនោះគឺហែងមិនរៀបរាប់ទេអញដឹងហើយតាមពិតខ្ទីឲ្យលើដើមខ្នោតលួចទៅខ្នោតអញអូយពិតជាត្រូវល្អណាស់សូមទៅសាសូមទៅសាអត់ទៅអត់ទៅអឺអាម៉ាល្មមខ្ញុំគិតថាហើយយកទឹកខ្នោតហ្នឹងទៅឲ្យពូដល់ផ្ទះឃើញពូអនុវត្តច្រើនខ្ញុំក៏ទំនេរច្រើនដែរទំនេរក៏ដើរលួចគេទៅពូពូមកហើយកុំចង់បោកបោកស្អីដល់កាត់ដបងបោកហ្នឹងកាត់ដបងមកមានក្បាច់ក្បាលហីហ្នឹងយកទៅពេទ្យចាស់មកយកទឹកខ្នោតតាំងពីព្រឹកដល់ស្មៅនេះអត់មានតទឹកផ្ទះហាហើនៅនោះមិនហ
ញ់ស៊ីផងអញគិតថាពួកយើងគួរឈប់ធ្វើយ៉ាងនេះណាយូអាណាបាត់របស់របរបាត់អីមកពីណាម្នេះមិនដឹងមកឲ្យតែបាត់ចោលតែយើងលួចមកពីយើងជាមុខសញ្ញាចាស់អញគិតថាឈប់ចាប់ពីថ្ងៃនេះទៅពូពេលអូនអញថាមិនតន់ហួសទេអញថាហួសហើយហួសស្អីអូអាមើលក្រោយយោមើលតើបាទអីចុះអាធំអាកាធំនោះទៅណាអាជុកចាប់ស៊ីអស់ហើយអានេះស្រួលមិនស្រួលធំឡាអាជុកចាប់ស៊ីទៀតបន្តិចទៅហើយតែឆែកប៉ុណ្នេះហើយអាយពីនេះអាយគេអាក្រឹបអញ្ចឹងទៀងបីដងហ่าអកូនណាជុកដែរឯងអត់ស្អប់ពួកអញអាយកុំនិយាយចឹងពូម៉ាក់ហ่าទៅណាទៅជាមួយគ្នាលួចមន់លួចជាមួយគ្នាចោលស្អប់ចោលមិនគេហៅទៅចោលតែរដងឯងជាអ្នកលួចអញចាំពីតែកំហុសគ្រប់យ៉ាងខ្ញុំអញពីអ្នកនេះវាយឺតធន់ណាអើបាយស៊ីឆ្ងាញ់អត់ឆ្ងាញ់អើបាយឆ្ងាញ់មកមកពីណាលួចគេអណាគេដល់លួចហៃនងអញជឿយើចឹងហៃចោលអូអញជឿចោលហៃស៊ីបោះចោលបួយគេចោលដល់ចោលទៅអញវិញឆ្ងាញ់មែនអាអាចុកបាយអញគិតតែចេញពីគុំចេញទៅណាសងព្រេងសងព្រេងមិនការ៉ាមើលលួចគ្មានមរៀលផងតែព្រេងដាច់បាយអត់លេងចូលទេវើយចូលដល់រងថ្ងៃឯគិតមើលអ្នកភូមិគេស្អប់គេឈប់លេងចូលគេអត់ញ៉ៃមួយណានៅនឹងវាបានអីអ
ខ្ញុំគិតថាយើងចេញទៅផ្សងព្រេងទៅកែខ្លួនមើលល្អសង្ឃឹមថ្ងៃណាមួយអ្នកភូមិគាត់នឹងត្រឡប់មកស្រឡាញ់ពួកយើងទាំងអស់គ្នាមកគឺមិនទៅផ្សងព្រេងអញដឹងថាផ្សងព្រេងហើយតែការផ្សងព្រេងរបស់ឯងហ្នឹងទៅណាវាប្រកបអានេះចង់ទៅភ្នំរៀម5ជួបតនុខុងមកឯងតោះទៅអើទៅទេខាងទៅទៅហើយអីតងុយទឹកឯងមកចំពុំនឹងមកយកទល់ភ្លឺហើយអើបាទតងុយទឹកទៅបងពូមួយថ្ងៃទៀតលោកប៉ាអ្នកម៉ាក់កូនសូមលាអ្នកមានគុណទាំងពីរហើយកូនសន្យាលោកប៉ាអ្នកម៉ាក់ I promise with mom and dad នឹងធ្វើជាមនុស្សល្អកុំរឹកលុយឲ្យបានច្រើនមកផ្ទះវិញ I will try to do a good person and try enough money to come back home ឲ្យពេលកូនត្រឡប់មកផ្ទះវិញកូននឹងកុំធ្វើជាចោលល្អជាងមុនទៀតអញនិយាយស្អីហើយខ្ញុំនិយាយលេងទេ I say play no ស្អី I say play no អញដូចអត់ដែរឮឮណាស់អាយមិនខ្ញុំ say មិននិយាយ play មិនលេង no មិនទេ I say play no មិនខ្ញុំនិយាយលេងទេមិនត្រូវអូអងលីអាយដូចគ្នាណាស់ស្ដាប់យល់ទេអ្ហាថាឯងមុនអាណាមុនអូសុំមកម៉ូតណាលុយកាត់ឲ្យស្អាតដូចទូខ្លួនណាទុកចិត្តជាងសុំទុកកសែងហាគូទាញស៊ីដាក់តាម៉ាអូមានអុកលេងទៀតអាយ៉ាសោដល់សេះមួយណាអញមកណែអញស៊ីត្រីឯងមួយស្អីអាសក់វែងណាដល់ហើយវែងណែអញបកឥឡូវអាស្ដាំខ្លីជាងអាឆ្វេងហើយទៅដាក់ស្មើទៅកណានបានឯងដឹងឲ្យលុយអញអោវិញទៅអញអញបកអូអាសក់វែងច្រើនច្រើនណាអាឆ្វេងជ្រុលជាងអាស្ដាំបាត់ទៀតហើយអាទៅដែរស្មើពូចាំខ្ញុំឲ្យលុយស្មើហ៎ស៊ីតាកំភៃឲ្យបាយទៀតអញស៊ីទូកឯងមួយអញអរលេងវែងខ្លីវែងខ្លីងាកចុះងាកឡើងឆ្វេងស្ដាំស្វែងស្ដាំចេញម៉ូតចឹងប្រយអាក្រប់តាមឡងឯងអត់ហ៊ានទទួលសុំសារពូកាត់បានល្អអរគុណបាទសក់ក្បាលខ្ញុំអត់សមនឹងដៃពូកាត់ទេចាំខ្ញុំទៅរកជាងធម្មតាធម្មតាវិញអរគុណណាស់ដែលទៅសាក់លុយខ្លាំងអ្ហ៎ពូសុំលុយអូនចាំខ្ញុំមកកោងព្រេងវិញចាំយកមកនេះវិញពាក់សិនពូចុះពាក់
មកជីវិតតែមានណាទៅសាក់ហើផងញៀមស្អីគេព្រោះចឹងដាក់អក្រក់ពេកហីមិនអក្រក់ពេកទេក្បាលអញតងោលហើយបានវាអក្រក់អូយឆេះតោកអូជួយអោបានល្អអីជួយខ្ញុំស្នាដៃខ្ញុំជួយរត់ទៅមករត់ត្រង់អរគុណអីអស់ហើយចៃអស់ហ្នឹងមានអីទៀតស្អែកអស់ហ្នឹងកាត់សក់ទំនើបហេះមកបានទេធ្វើល្អប៉ុណ្ណឹងបានទេទៅពេញវិញអាសាមកលេងអាក្មួយតែយ៉ាងណាឲ្យខ្ញុំមិនទៀតអីសោះអាមានតែចៃចាស់ហ្នឹងថតចៃចាស់ពីរហ្នឹងម៉ែអើយសយសយណាគាត់ថាអាវទៅជុះទៀតអាវកាចាស់កាចាស់ហ្នឹងមកសយអាយកអាវពាក់បងមករ៉ាឲ្យពាក់បានបើអញអាតូចមួយណាអាកញឹកមួយសយអាពីរណែឯងលុយទីណាមនុស្សមនុស្សចាំចោលឲ្យគ្នាឯងអាជុះលុយគេយូរណាស់ហើយខ្ញុំទៅរៀនវិស័យអាបំចង់ចូលប៉ូវលីទេយកអាអញវិញរៀនហេអាណាលុយបោះហើយចាយើឆែកអីវ៉ាន់រៀបប៉ែថាបានដូចទៀតអើយគាត់ថាឆែកទៅខ្លាចដែរវ៉ាន់អីខុសច្បាប់អីទៅអញ្ចឹងហ៎អើចឹងទៅហៅពលីមកឆែកអស់គ្នាហ្មងឃើញលោកអញមានលក្ខញៀនហ្នឹងអើមិនបាច់ទេមិនបាច់ទេតោះមិនបាច់ទេរឿងពលីកុំហាងអើបើមិនចឹងនេះអាចអាចវិញយកវិញណាលុបាយបានចង់ឌីកប៉ូវលីទេរត់សន្តាគារលំដាប់កាយ5ទៅ2អ្នកអញនេះសូមស្វាគមន៍មកកាន់សង្ឃាគារលំដាប់កាយអូយអត់តអត់តអត់ក្រពើអូយអូយហើយយើងហើយយើងដេកជាន់ទីម៉ានជាន់ទីម៉ានជាន់ហ្នឹងជាន់ហ្នឹងហើយហើយហើយប្រជុំយើងនៅណាប្រជុំយើងដេកនៅណាប្រជុំយើងដេកបន្ទប់ VIP room VIP room VIP room ហ្នឹងអីគេបន្ទប់ VIP room បន្ទប់ពិសេសបន្ទប់ពិសេសអូដេកបន្ទប់ពិសេសទៀតអូបន្ទប់ពិសេសហ្នឹងគឺមាន3 3អូ3បន្ទប់ 3 in 1 3 in 1មិនទៅ3រួមតែ1ម
មានបន្ទប់ដេកក៏ណាងបន្ទប់ដេកក៏ណាងទូភៀវក៏ណាងភៀវក៏ណាងហាកាយហាកាយនៅតែមួយនៅតែមួយកន្លែងទៀតអូឡូយទៅណាទៅណាទៅណាទៅមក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 វ៉ាវអើពូននេះហ្នឹងមកហើយមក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 ឡើងហើយបន្ទប់ដេកហ្នឹងទូកញើក៏ហ្នឹងអាកអាក៏ហ្នឹងដែរតែលឿនមកអើហ្នឹងហើយសន្តាគារលំដាប់កាយ5មែនកាយ5ទេផ្កាយរាប់ពាន់ហ៎ឯងអាយមកពីជ័យដែរសងព្រេងព្រេងពីនេះអញស្ដាច់អាកពូលសងព្រេងនេះសងព្រេងសងព្រេងមានតែងាប់ទៀតហ៎មិនចឹងអត់បាយស៊ីឡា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 តែចឹងចាប់មួយឡានតែមកទៅចឹងមានន័យថាជីវិតពួកយើងដូចគ្នាទេគាត់បាននេះបដ ாய் ទៅហើយចាប់ផ្សាយទៅធុបទៅចាប់មួយឡានឲ្យយកកបោកគេហូតទៀតល្អល្អទេអញគិតថាយន្តហោការងារធ្វើត្រូវល្អល្អធ្វើវិញអបាចង់បានថាគាដាប់កាយ5ហើយកាយមកក៏កាយហើយរាប់យកនេះមកជីវិតពូយើងដាបដូចតែគ្នាណាមែនហើយបាយតានេះនៅបន្ទប់លំដាប់កាយទី4នេះហ្មងអូយ៉ាងចឹងពូយើងរាប់អានគ្នាជាបងប្អូនធំហ្មងអីហើយសន្យាថាចាប់ពីពេលហ្នឹងទៅត្រូវតែកែខ្លួនធ្វើជាមនុស្សល្អក្នុងសង្គមទោះបីពួកយើងទាំងអស់គ្នាមានស៊ីឬក៏អត់ស៊ីមិនក៏ដោយក៏ត្រូវលួចគេដែរបានបាន
សន្យាសន្យាអូខេអញបាក់អ្នកអញយល់ចិត្តវានៅមួយវាយូរណាស់ដាក់មកថែមមួយទៀតអាពីងចាប់ចាប់យុគនេះតទៅពួកយើងទាំងពួកអ្នកសន្យាថានឹងធ្វើជាបងប្អូនស្ដាប់ពួកជារៀងរហូតទោះបីអត់លៀនលៀនទីយ៉ាងណាក៏ដោយក៏ពួកយើងមិនលត់ចោលគ្នាដែរលោកអ្នកអើយក៏របស់ខ្ញុំអស់បានគ្នាជាបងប្អូនធំបានទេអីអឺស្រៀងស្ដៅលោកមួនហាមុខលបយើងរកស៊ីហ្នឹងវាជួបការបាក់ខ្លះអើយវាមានច្រើនណាស់ពេលខ្លះឯងចាប់មួយប៉ះចំអាមួយកាចឆ្នាស់ឯងទាញឥវ៉ាន់គេអញញ៉ៃគេវាយឯងបាសសក់វាយឯងបីដៃថែមពីរជើងទៀតអើយតូចតែគ្នាហ្នឹងចំណែកខ្ញុំបាទបាយរៀបរាប់ឯងអញដឹងហើយឥឡូវពួកយើងទាំងអស់គ្នាគួរដោមុខលបអាក្រឹបវាមានជំនាញមួយខាងលឿនចង់ឃើញឲ្យ2000មកតែជាគ្រូចវ៉ាវ1 2 3 4 5 6 7 8 9 10មិនដែរឥឡូវគួរតែរកមុខលបឲ្យវាមួយឆោតឆៃខ្សែកទូសាប់លឿនចឹងមកឆក់ល្អចៅមិនចៅមិនចៅមែនឆៃនៅដល់ឆៃខ្ទុយព្រៀមអូនឹកឃើញហើយណាច់វាលឿនចឹងហ៎ឲ្យវាអស់អីវ៉ាន់នៅក្នុងផ្សារល្អអញមើលអញអីហ្នឹង
អញគ្មានជំនាញទេក្រៅពីស៊ីដេយោអានោះមកវាចេះនាងអីទីបាក់ដៃអូអាជំនាញទូទាយនឹងអញឈប់យូរអើយព្រោះអីអាទាយនឹងជូនខលត្រូវជូនកាខុសបាទត្រូវល្អហ្មងអឺត្រូវល្អល្អអីហ៎ពី3ដៃឡើងឃីវផ្លេករាល់ថ្ងៃសាក់មើលឯងរងថ្ងៃកំពុងតែជប់ការលំបាកឯងអើយអាណាអញក៏ចេះទាយដែរអាឯងមកភ្នំពេញនេះគ្មានបងប្អូនតែតោអារឿងប្រាប់ជាមួយឯងហ្នឹងតែទៀតអញមានរឿងអីបុយអើយហើយចុះហើយទីឲ្យវាក៏ឲ្យទីខ្លួនឯងតែវាតែជួយយើងមកមកថ្ងៃនេះអញមកតាមការសន្យារបស់ពួកឯងហ៎វើយដល់100000បាន100000សងមកញៀមមកឆើតនេះ400000ឆើតដើមតែអាណាលុយ100000ណាគឺអញមានតែ300000ថ្លៃការគឺអញគ្មានទេវើយ100000ចេះនិយាយឲ្យរួចខ្លួនថ្ងៃនេះអញមកយកទាំងការទាំងដើមពួកអាពីលឯងនរអស់គ្នាដេះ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 ពេលអញមានលុយយកទៅសងពួកឯងហ៎ឯងឆ្លើយថាអត់យកទេអើយណាលុយបន្តិចបន្តួចទុកសិនទៅចាំឯណាអត់មានបានណាចាំខ្ញុំមកសងក៏បានដែរហ្នឹងហើយសំដីបោកអាពួកឯងដល់ពេលខែមកបើទៀតលុយមកខែមួយថ្ងៃមកកា10000មួយថ្ងៃកា10000ណាមិនលុយហើយតែ100000ទេអាចយកបានយកទៅសំដីបានណាពួកឯងមិនចាំចាំកាវសល់100000ទេបងមកគ្នាមកទាប់មកចង់ធ្វើបាបអញ4នាក់អានេះទៅបងឯងគុំកាសនេះបង100000ណាអធិស្ឋានម្ដងបងឲ្យស្អែកពួកខ្ញុំរលុយជូនបងឯងគ្រប់300000នេះបងណាសុំអានឹងនិយាយរឿងអីវាចាក់ទូអញបងមិនបាយចោលបងឯងបងគាត់បីនេះឯងចាត់ការបីអរណាស់បានវាយឡើយថ្ងៃនេះយកមកអាមួយនេះអរគុណបងលើកលែងឲ្យពួកឯងមកចាំចាំតាមថ្ងៃក្រោយបងឯងទៅវិញពួកឯងខ្វះថ្ងៃមកវិញមកតែប្រកាច់លោយ៉ាលោយប្រាក់លោយអត់សងមកនេះឯងនិយាយស្អីមួយវាបានវាទៅវិញលាងនេះមានស្អី
គាត់ដឹងថ្ងៃហ្នឹងហើយស្អែករលួយទៅសងវាបាន30ម៉ឺននៅតាមមិនចឹងដូរកន្លែងនៅទៅបានចង់ជឿខ្លួនអាចដឹងថ្ងៃទៅសុំថ្លៃគេ10ម៉ឺនហ្មងនេះបានសង30ម៉ឺននេះសុំស្អីលួយអញសល់ពិសេស10ម៉ឺនហ្នឹងបងចង់ងាប់ឥឡូវពាក់30ម៉ឺនស្អែករលួយឲ្យវាហើយសบายស៊ីបាយបងលួយហើយអញដឹងបងលេងអីចូលទូកអាមាតកែងអញចិត្តល្អអើអានោះបាច់ខំមួយបាច់អានោះឃើញឯ3នាក់អានោះ3នាក់ទៀតតកែរ៉ាន់3 3ដៃដែរបាច់បាច់មក3ដៃអោសាយសាយវិញហើយថៃខៀវអញ
អូអាយអាយតែរត់ទឹកទៀវដល់ពេលដាក់លើកបាយមកវប់ដាក់ឲ្យហូបវប់លេងបាត់សបោបាត់នៅឯមើលអញស្មាវាដល់បាយកាខំចូលស៊ីបួងយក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 ងាកទៅតកែក្រោយកដោងាកមកចាស់គេមកវិញដៃចង្កាលបួងជេរងហូបវិញដល់ក្រោយក្រានវាយលេងដល់ប៉ាត់ប៉ាត់អាហ្វ្លូស៊ីស៊ីស្គាល់ភ្ញៀវអានេះថាវត្តស្បៃវើអាចវាយអញទាយហើយទាយកូនណាងល្អសំណាងល្អបោះចំចុបិនោះអើយគប់មកកាញ់ណប់ជើងចំក្រាលមាត់អាយដឹងអាយដឹងវាមិនទាយមិនអាចអាចធ្វើពុតអាចជួយពុតអូគូទាយត្រូវទាយត្រូវចុបិនោះចូលស្លុបអូទាយត្រូវត្រូវល្អត្រូវល្អទៅណាក៏តែជួយមិនល្អទេស្រាប់តែចេញពុតតិចចោលឆក់អើបើចាប់រយមកកាញ់ស្បែកជើងអើឡើងបាក់យាយអាកែដាក់កដោអូលុយបាត់ច្រើនអឺអឺអឺមកទៀតអាក្លែវវាមកវាអីអាមកទៀតលុយនេះអាក្លែវពួកឯងរស់លុយបានសងឯងគ្រប់ចំនួននោះតែថាល្ងាចស្អែកចេះអីបានមកយកចង់ប្រើល្បិចបោកប្រាយទៀតហើយអញស្ដាប់ឮច្បាស់ថាល្ងាចហ្នឹងពួកឯងលេងលោតណាសំពេចដៃទីបោកលុយលុយច្រើនទេបានណែបាយអាឡើយពូវាមកដល់យ៉ាងណាចង់វាយឬចង់អូវាយពូវាដល់លេងនឹងនឹងបើអត់លុយឲ្យវាវាវាយយើងអាឡើយវាយឬចាំវាវាយយើងវាយវាយវាយហ្មងវាយឲ្យធំនឹងនឹងបដៅពួកអត់បាត់សង្គមយ៉ាងហ្នឹងទៅអោហើយអាបាយវាមកផ្លែតអាចណាស់ទៅដល់ហើយទៀតហើយ4និង10ជាងអាចងាប់អឺខ្លួនអីចាប់ខោឫស្គីអីមិនមើលមិនងាប់អា10ជាងងាប់អា4នេះ4នេះអីអីមិនមើលខ្លិចមើលអានេះខាងនេះ15អីឥឡូវប្រើស្និត iPhone ឃើញអីអីយ៉ាTemporan អី Temporan គឺ Temporan Temporan នោះគឺ game ស៊ីពងគេរត់ស៊ីពងនោះអាហត់ណាអឺស៊ីពងនោះមកអើលុយអញណែលុយអើល្អលុយអញគ្មានទេតែអញមានរបស់ផ្សេងហ្នឹងឯងចុះមកបត់ហើមWe'll be right back.
ឯងនេះអត់ប្រយោជន៍ណាថាញទៅវាធាត់ជើងខ្លីហត់ដេញយកវាមិនទាន់អាពួកឯងនេះជើងវែងវែងហត់តាមអាមួយជើងខ្លីអាមួយទៀតក្តឹបមនុស្សហត់តាមមិនទាន់ពួកឯងឃើញហើយបងស្រីឲ្យចាអូចង់ដាច់ខ្យល់ហើយអត់ដល់បងអើយចង់ដាច់ខ្យល់អូយស្រួលខ្លួនណាដែលបងឯងផោមហ្នឹងអើបានផោមមួយធូរអាមានកម្លាំងព្រឿមកតាមអូនទៀតបានផោមផងណាឯតោះតាមទៀតចិត្តណាស់អាយ៉ាសបាយចិត្តណាស់យប់នេះគួងខ្ញុំមិនដឹងទៅណាខោអាយក៏ស្លៀកស្លៀកណាអាយលុយមានតែ 40,000 ទេណាឥឡូវគិតថាសំលោកដេកវត្តសំលោកដេកវត្តអាយ៉ាសំលោកដេកវត្តមកយប់ពីយប់ពីយប់មកយប់ពីយប់ពីយប់មកយប់ពីយប់ពីយប់មកយប់ពីយប់ទូហេកុំមកសង្កមៃកាន់មកជាមនុស្សតែនឹងជួបការលំបាកទីចាំព្រោះថាការលំបាកគឺជាឧបសគ្គសម្រាប់ជីវិតតែមនុស្សយើងក៏អាចធ្វើឲ្យការលំបាកមកជាខ្លួនយើងបានដែរសំខាន់ឲ្យតែយើងកុំចុះចាញ់ជាមួយនឹងឧបសគ្គចេះមកពីណាបកកើតខ្លួនឯងចុះអានមកវិញចាស់
អញចាមកសុំលោកនេះធម្មតាតែមិនឲ្យមកនេះអត់ធម្មតានេះអត់ទឹកហើមទៀតអើកណ្ដាប់អើយហើយទៅណាចោលអញអញមានតំណែងនៅមុខអីហ្នឹងពីមុនមាន2នាក់ឥឡូវតោះឲ្យមានឯងឯងលីអឡូនឲ្យអញចូលព្រៃមកទៅក៏មានតែពីថ្ងៃឥឡូវវាខ្សែតែអូឡាដែរបងគេស៊ីបងមកគៀបប៉ុណ្ណាពីបងឯងយកមានអីស៊ីហើយយំឃើញហើយមានតនងាប់ណាអត់ទៅងាប់បែនហើយវិញហើយលឺចាស់ចាស់ថាព្រលឹងចេញស៊ីអាចទេចូលវិញទៅហួរឡើងវិញហីចូលញោមហ្នឹងហើយអរគុណអរគុណជាកូនណានយុគកាដែលប្រយ័ត្នតែខ្ញុំចង់ក្នុងអាអញក្នុងគ្នាដែរដល់វិញតែវាយ៉ាងណាយកដាប់តវិញទៅទៀតអញសង្ស័យបាត់នៅកន្លែងឡានបុកឯងហ្នឹងណា
តើត្រង់ទៅតើសូសូទៅយកទៅហ្នឹងបាក់ណាឡៃណាឡៃណាហើយបុកមិនចុះមើលស្មោឡើងទៅ100ក៏ទៅបាត់អីចុះបើស្ញាតទៅងល់ទេតែគេហ៊ានចុះខ្លាចខ្មោចហើយអាទៅគិតអីគេយកលើយើងបាត់លើអីពេលនេះកំពុងរកអីហ្នឹងឲ្យខ្ញុំជួយរកអីវ៉ាវចាំមានស្អាតមែន Excuse me បងអមុននឹងបងមានធើខ្ញុំឬខ្ញុំអ្នកផលានបុកក្បែរហ្នឹងហ៎ធ្វើម៉េចឡានបុកហ៎ចាមិនដឹងបងម៉េចរលុយឃើញនៅអត់ឃើញទេឃើញអ្នកជីឡានបុកហើយនោះម៉េចមកបងអានេះអាចឃើញរបស់បាក់ជើងហ៎ហើយអញគឺឯងឲ្យគេសងគួចាស់នេះគេគឺគេគឺជីមិត្តភក្តិរបស់ខ្ញុំឥឡូវគេស្លាប់បាត់ទៅហើយស្លាប់ចាំលោកគាត់នៅណាយូរួមវិញហើយបងបាក់យើង3 4កណ្ដាលអូយចាប់ឲ្យបងបែកអង្គាទៅទៅបងម៉ែបងមិនយីបងជីមិនងៃវាធ្ងន់ចង្អោបអាជាស្រួលស្រួលមែនជីយីអត់មានជីទេជីអត់អីបងបាញ់មិនបាច់រមទេរកាច្នៃខ្លះជិះមកចំណុំចេញសងជូនបងណាចង់និយាយថាជីហើយគាត់តែឃើញសម្បោះហើយទៀងមកតែខ្ញុំគិតថាបាញ់គួរឲ្យពេទ្យផលិតតិចទេហើយឃើញលោកវាមានរបួសខំក្នុងហ៎បងក៏មកកងក្នុងបេះដូងអូលុយស៊ីបានបានក្រុមបេះដូងអញាកាពះក្រៀមណាអូមិនបាច់ហោទេបងចាំទឹកថាជាស្ដាយសងជំងឺចិត្តចាំពួកម៉ែទាំងអស់គ្នាទៅញ៉ាំបាយតែខ្ញុំអូខេអូបើចង់សងសងលុយខ្ញុំស្ដាប់វាអានឹងជួយចិត្តញ៉ែអត់ប្រយោជន៍អត់អីទេបងចង់និយាយថាខ្លាចចិត្តអីចឹងណាព្រោះឯងគ្នាខ្ញុំមានដល់4ណាអានេះស៊ីឈើណាស៊ីឈើខ្លាចអើយឯងបងកុំបារម្ភត្រកមេមន់ណាអឺខ្ញុំចង់និយាយថាវាចង់និយាយថាបើសិនជាអាចសុំបាយមួយពេលឲ្យដេកមួយយប់ទៀតអាមួយហ្នឹងអត់បញ្ហាឯងបងទៀតខ្ញុំនឹងរៀបចំជូនលោកបាទខ្ញុំធានាចាំមកសប្តាហ៍ក្រោយជួបគ្នាខ្ញុំចូលមកខ្លាមកឲ្យវាចូលមកចូលសួស្តីបងផោមបងឆោមសួស្តីបងឆោមហើយមានគ្នាប្រមាណអ្នក5អ្នកលោកបងត
្នុងរយៈពេល3ថ្ងៃធ្វើយ៉ាងណាហើយត្រូវទៅលួចប្លង់កាន់កាប់ផ្ទះពីប្អូនស្រីឲ្យបានបានល្អសប្បាយចិត្តណាស់យ៉ាសប្បាយចិត្តណាស់នេះពីនៅនិងវាស្រួលអងចាមិនចាំបាច់អលុយទេណាមិនចាំបាច់អលុយទេណាអញ្ចឹងកាន់កន្តាដែរដេកសៀបានយូដេកសៀបានយូឲ្យតែដេកសៀបានយូទុំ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 តែសបាយមួយឯហ្នឹងអញដូចជាចង់ចាញ់ទីនេះសោះស៊ីឆ្ងាញ់ដេកស្រួលតែមិនសិនតិចអត់ក៏រោតិចល្អអូអូបានហើយបាច់ការកទីលកដេកបានតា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 លាគេមកមកមកតាលាគេហ៎ហ៎ដល់មកតែនៅបាននេះខ្ញុំអត់លក់ទេហេតុអីទៅបីមិនកដៅខ្ញុំមិនលក់ដែរបងឯងដឹងហើយថាតែនេះហ่าមុននឹងប៉ាម៉ាក់ស្លាប់ទៅគាត់ហាមដាច់ខាតគាត់ឲ្យខែរក្សាគាត់មិនឲ្យលក់អីឥឡូវបងដល់ផ្លូវតោះជ្រុះឯនេះបើណាជួយបងមានតែគេជួយបងចាំមិនខ្ញុំជប់ឲ្យបងឯងលបែងបងឯងលបែងធ្វើអីជ្រុលពីរទេបងហើយលឺលឺនេះក្នុងណាខ្មាស់គេកុំរំឯងលុតទីមានពួកខ្ញុំពួកខ្ញុំចេះការពារណាប៉ះរទីអត់បានដាក់កាត់អញ្ចឹងល្អហើយពួកមកមិនបាច់ទៅណែមកធ្វើការនៅផ្ទះខ្ញុំទៅតោះតោះតោះហើយឲ្យខ្ញុំទៅការងារទៅមានអីខែពីការពារផ្ទះខ្ញុំកុំឲ្យមានអាគេលួចបានទីនេះដាក់វត្តអង្គរណាប់ដាវាម្ចាស់ដៃបានម្ចាស់ដៃអាឡូអូនកូនឈឺអូនយកទៅពេទ្យទៅបងជប់ជប់喂，你拿着包。
Đấy đây, cũng đấy ra. Ca nghe anh cứ màu ca phía tè. Bà anh cho anh thật đấy. Thì cứ ca nghe anh muốn mình ạ. Chạm mồi lán, hôn tục cái tiếu xì bọc nhíu cái bài bài bông bài mọt. Ừ, rụt tì nở hoa ngay mình đai miền hướng ấy phô năng. Hà bà dương mau miền hướng mẹ phụ dương chừng ngày. Ờ mẹ nè. Ừ, đau. Dây mưa, dùng đường miền hướng ngày ớt à. Chạm miền hướng ฮะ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 ฮ
ចៃលុយ 100,000 កាដល់ 300,000 ងាប់កាហ្នឹងកាមកពីសងលុយនេះមិនដឹងណាកាឲ្យកា 100,000 មួយខែមួយថ្ងៃ 100,000 នេះឈប់ហើយបងលបងមានរឿងអីដែរហើយមើលខ្លួនឯងអរទីឥឡូវមានសតនាការពៀផងណាអញ្ចឹងតតលើឲ្យធ្ងន់ធ្ងន់តិចទៅបានអូអារឿងធ្ងន់ទុកឲ្យខ្ញុំលបងព្រោះឲ្យចង់ធ្វើមិនធ្វើអញចង់បានតែប្លង់ផ្ទះតែអញចង់ប្រាប់ប្រហែលថាណាស់ហ៊ានប៉ះប្អូនស្រីម្ដាយអញដឹងអញនឹងកាត់ដៃចោលព្រោះឲ្យមានប្អូនស្រីតែមួយហ្នឹងឯណាបានម្ដាយឯងលបងពួកឯងធ្វើមិនធ្វើទៅតែហាមប៉ះរទីប្អូនបងចំណាក់បួនអ្នកនោះលេងវាអាចាស់ដៃទៅលយអត់ដល់លយអាចស្ដាយអូលយបងអាក្បីអាក្រលអាក្រលស៊ីចេកអាស៊ីប៉ុនដែរអាខ្លាអាហ្នឹងដេញវាយមួយយើងឯមុនហ៎ឯមានមានចារោផ្ទៃវាផ្ទៃវាផ្ទៃខ្លៅហ៎អានេះបើសិនជាជីមទៅដប់ហៅម៉ូតូដប់ពីខ្លោរត់ឈប់បានហ៎អានេះកុំហៅវាអាខ្លាហៅវាអាខ្លែវិញឡើយខ្លែវអាខ្លាអាខ្លែវអូប្រាកដមកវាវាយហត់ចង់ងប់ហត់ចង់ងប់អាកណ្ដោអូអញហត់ចង់ងប់មិនដេញវាយអញសោះហ្នឹងបាក់សក់ដោយសារពូវាតែតែមកបាយដាក់មកមកតែមិនខ្លាចខ្ញុំជឿថាពូគាត់លែងហ៊ានខ្ញុំតាមដឹកពូបងគាត់ទៅចុះទៅបើគាត់អត់ឈប់គាត់លេងឈឺឈឺជាងហ្នឹងគិតមិនទៅឲ្យតែគាត់ហ៊ានណាខ្ញុំនឹងជីកចាំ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 ហើយស៊ីលេផ្លែប៉មអីចឹងស៊ីប៉មបានហើយអត់ចង់ស៊ីមនុស្សខ្លួនឯងក្រឹបប៉ិនហ្នឹងអាចចង់ស៊ីមនុស្សស្អីអាក្រឹបអាមៀតតូចចិត្តធំ
ហើយនេះកាលពីដើមឡើយបងប្រុសខ្ញុំក៏ជាមនុស្សដែលមានចរិតល្អចាប់តាំងពីពេលដែលលោកប៉ាហើយនឹងអ្នកម៉ាក់របស់ខ្ញុំបានស្លាប់ទៅគាត់បានកែប្រែចរិតអស់ហើយផលមានតែមួយគត់ខ្មោចលបែងចូលខ្លួនស្ដាប់ទៅគួរអាណិតហើយណាប៉ុន្តែរទីឯងមានសំណាងជាងពួកបងពួកមានប៉ាប៉ាមានលុយច្រើនអត់ដោយពួកបងពួកបង4នាក់អត់មានម៉ែមានឪហើយខ្វះខ្ញុំមានមែនតែខ្ញុំខ្ញុំភាពកក់ក្ដៅខ្ញុំមិនធំការស្រឡាញ់ទៅពួកដែរខ្ញុំជាអានខ្ញុំចង់បានរបស់របស់ខ្ញុំទេខ្ញុំគាត់ចង់រស់នៅជាមួយគាត់ចង់ឲ្យខ្ញុំមានកូនរបស់ខ្ញុំតាំងពីរស់នៅជិតខ្ញុំជារៀងរហូតចង់និយាយថាជុំគិតថាជីវិតមនុស្សកើតមកតែចាស់ហើយស្លាប់វាជារឿងមកធម្មជាតិអើយមកនិយាយរឿងសំសត់ទៀតទេហើយគាត់មិនអាចថែមួយនិយាយថាមានរឿងអីអាយុមានខៅពីស៊ីទេអញសប្បាយចិត្តណាស់អីណាសប្បាយចិត្តណាស់ណាលេងងៃនិងសប្បាយអងចាចង់ញ៉ាំអីក៏បានដែរណាចង់ញ៉ាំអីក៏បានដែរណាព្រោះមានរូទីជាអ្នកចេញលុយជាអ្នកចេញលុយអីណាជាអ្នកចេញលុយមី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 អលីមីចប់ឈួតតែអាប្រហែលនេះអើចង់ណែខាងឯហ្នឹងពួកយើងទាំងអស់គ្នាពួកយើងនាំគ្នាទៅញ៉ាំមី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 អូយអត់ទេអត់ទេអត់ទេញ៉ាំមីណាទៀតណាអញ្ចឹងបាយចង់ញ៉ាំអីវិញអូចង់ញ៉ាំរទីអាកំណត់ថោកហើយចង់ញ៉ាំរទីវិញណែអញចង់ញ៉ាំនំរទីនោះមិនចង់ញ៉ាំរទីនេះទេឯងមិននិយាយឲ្យពិតប្រកបរូទីណានំរូទីគាត់អត់លេសសម្ដាតបាននេះអីបានតោះឈប់ជ្រុំនេះតោះញ៉ាំនំទីងល់នេះគាត់តោះញ៉ាំនំរូទីសោះក៏ឆ្លោះគ្នាដែរ Let's go មកយើងនាំគ្នាញ៉ាំនំរូទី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 ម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 ី only me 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 sexy me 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 only me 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 meអ្នកនាងចង់ទៅតាមស្រួលឬក៏ទៅទាំងបង្ខំអេអូនកត់លុយហ្នឹងហើយណាគេអូនវ៉ាអានេះគាត់បាក់មិញអស់ហើយហើយគាត់អូនណាពួកឯងស្នាគេមិនចង់ចាប់រូទីទៅផ្ទះហ្នឹងខ្ញុំលក់រាល់ថ្ងៃអត់ដែលណាចាប់ខ្ញុំហងហ្នឹងមិនចាប់ក៏បានដែរឲ្យតែនាងរូទីប្រាប់ថាប្លង់ផ្ទះនៅឯណាផ្ទះខ្ញុំនៅច្បារពើ
មានពួកអញនៅពួកអញគុំសង្ឃឹមប្រាសនេះចាស់ Temporan ទាំងណាអត់ទាន់ឲ្យលុយផងអបអីអាឡូអឺអាឡូយកផងចាក់បានហើយជីអាផ្លើហើយមិនអស់បងស្រែងមកទោះតែមានស្នាមមេដៃរបស់នាងទឹកក្រដាស់នេះមានប្រសិទ្ធភាពហ៎តាមប៉ុណ្ណេះពូវាតាមតនទេអើយកឲ្យយកយកយកអូឡូអស់អាចាអូសតតែស្លឹកងោកមកហើយតាមឯងទៅដើមខួតហ្នឹងគេដើមទូទៅឈួតហ្នឹងអាក្តាប់ស្នាគេលើផ្ទះយើងទៅចោលយើងមានអីលួចហ៎ពួកនេះបើយើងមិនលួចងាណាលួចហេអាជឿឲ្យដាក់គូទីឲ្យលើអាជឿទេអូយមកពីមើលប្រព័ន្ធណាណៃមកខ្លាញ ហើយលេងចឹងលោកបងបងក្រំគាត់ហ្នឹងណាគេវាពូម៉ាក់បងអាចុកហាមមកទៅអញទៅអីអញនឹកពូឯងអាចាំពូឯងយូរអើយអើអាឡូវអញមកហើយអាចុកកុំមកយ៉ាក្រៅមកញ៉ៃណាអាចុកវាស៊ីកាច់បាច់ជើងឯងនេះអាចុកអត់ខ្វាំវាអីពូនឹងណាគេក្រុមទួចិត្តអក្រក់អាចុបអានមានវិធីអីចាត់ការវាអត់ណាគូអញចុះទៅបងសុំសួរមួយផ្លូវនឹងមានមនុស្សមកក្រុមដើរកាត់ទេមនុស្សពួកវានៅនោះអូអើយអើយចាចាំឲ្យទៅតាមពួកណាឡើយអាចងាយយោអាចអ
ឲ្យចិត្តកាពូវាមិនអាចទឹកប្រាប់កន្លែងពូអញពួនអានេះអូអញឆ្លោតហ៊ានស្រែកអញឡងអានឹងមុនគេអានេះបងខ្ញុំមកខ្ញុំចង់សុំរីម្នាក់ទៅទៅពេញមួយខ្ញុំពេញយល់ទៅតែអាក្តឹបជាមួយអាក្តឹបទុកនៅហ្នឹងហើយបាទអូឈប់អញព្រីអាស្គមនិងអាថតទៅមួយទៀតវិញបាច់ក្បាលទៅមកតោះយើងចុកណាស់ស្រែកអញឡងទាំងអស់មកខ្លាចដៃហ្អែងណាដៃត្រង ចឹងថៃបានឯងមករឿងនឹងវែងឆ្ងាយណាឥឡូវអញមានរឿងឲ្យជួយឡានអញអស់សាំងហើយត្រូវសាំងមកកោចាំមកផ្លែចាំមកទៅយកឲ្យអូបាទតអរគុណណាជុកមកជួយកាលអស់យើងអើយចូលទៀតតាអញឃ្លៀតបាយណាវិញមកវិញមកតាមមកដែរហើយមកតាមហើយដែរចូលឯងមកជួយជុកមើលក្នុងតាមមានមនុស្សមានណាខ្ញុំនោះណាណានេះណាមានមកពីណាណាណាអត់ដល់នៅតាមអ្នកឯងនៅខាងក្រោយច្រើនរបស់គេមែនបងចង់ណៃលោកតានឹងគៀបឆាប់ហើយទៅនៅតែជាមួយបងវិញព្រោះយើងមានបងអូនតែ2នាក់ឯងបងក៏អត់ចង់ខ្លួននៅបែកគ្នាជាមួយអ្នកឯងដែរហាអូននាក់ឯងណាមកពីខាងណាទៅខាងនោះជ្រាបអ្ហាទៅវិញនៅស៊ីឆ្ងាញ់ទៅស្រួលអូទៅវិញអឺមែនហើយពួកគាត់ទាំង4នាក់ទៅណាទាំងអស់ទីណាទៅណាទៅណាចាប់នៅបងបាញ់ហ្នឹងអត់ថាមកពីយើងឯងមានតែ2នាក់បងប្អូនហ្នឹងឯងបានខ្ញុំមិនដាច់ចិត្តហើយព្រលីឯងមិនចាប់មកឯង
បែងនឹងអត់ថាទង្វើនេះបែងធ្វើហងៃនឹងវាខុសច្បាប់ទៅបែងជាយ៉ាងណាក៏ដោយតែមួយនេះខ្ញុំលក់វាចេញដាច់ខាតបែងតែនឹងអារម្មណ៍ខ្ញុំថាខ្ញុំស្រឡាញ់បែងប៉ុណ្ណាតែបែងមិនដែរយល់ទេមុនពេលប៉ាម៉ាក់ស្លាប់ទៅគាត់ផ្ដាំបែងណាមិនយើងមានតែពីរអ្នកបងប្អូននេះត្រូវចេះស្រឡាញ់គ្នាតែមកឯងបែងយកធំសម្បត្តិគាត់ខំហោយកទៅបំផ្លាញលេងល្បែងបែងផ្លាញរបស់ខ្លួនឯងទុកចិត្តផ្លាញរបស់ខ្ញុំទៀតខ្ញុំអស់អីឯងជួយបែងអស់ខ្លួនឯងតែមួយនេះតែតែប៉ាម៉ាក់ស្លាប់គាត់ផ្ដាំតែកែតគាត់ឲ្យខ្ញុំលួយហើយនៅទីនេះកន្លែងណាគឺមានគ្រូគាត់ទាំងពីរអ្នកដែរខំគាត់ទៅគាត់ទាំងពីរអ្នកខានបាយគាត់ឡាំបាយយ៉ាងណាមកពេលយើងអត់លេងជុំគ្នាមិនចាំណាស់ណោះហើយមិនបានមិនណាច់ទៅតែណាគេไปของไอ้นึงไปทุเล่นกับไอ้นึงสุดที่ขอบคุณលុយដែរទៅពេលអញហើយគិតយ៉ាងម៉េចទៅវិញអាលុយតែខ្ញុំទៅពាក់បងខ្ញុំសងមកពេលក្រោយបានអត់ទេតែអញចាំលែងបានទៀតទៅវិញអើយបងអាយ
ើរួចគេជាជំនួសទៅអញ្ញាកាចៅណាទីខ្ញុំមិនដឹងរកទីណាអាចុះអញ្ញាតនងាប់ឯងអញមានរឿងមួយចង់ប្រាប់រឿងអីតែបានអញបងរកទីខ្ញុំឆ្លាញ់រកទីងាប់ម្នាក់បើមិនចង់ឲ្យងាប់ចាញ់ជលាចាប់ដិនមិនដៃព្រៀបអThank you.
4 ថ្ងៃហើយអញដូចនឹករទីមិនដឹងថាពេលនេះញ៉ាំយ៉ាងម៉េចទៅហើយទេណូរទីកាត់ចិត្តបានណូសមដឹងរទីញ៉ាំបាយនៅណូអែកាប់ពត់ពូយើងគួរនៅក្បែរលួងលោមនាងមិនត្រូវទៅចោលនាងចឹងសោះណូតែពេលនេះរទីប្រហែលជាចង់នៅម្នាក់ឯងច្រើនជាងរទីអូស្រីតោកាយើ